ដែលមានរូបរាងពិសេសលក្ខណៈសម្បត្តិម៉ាស៊ីនគឺមិនខុសពីម៉ូតូសុភខាប់125cc ស៊េរីថ្មីប្រភេទធម្មតាមានលក់នៅក្នុងប្រទេសថៃក្នុងតម្លៃ 89,000 ដុល្លារចំណែកឯ Super Cup 125 Super Cooper ដែលកែច្នៃពិសេសនេះវិញលក់ក្នុងតម្លៃ 250,000 បាតដែលស្មើទៅនឹង $2,800 អាមេរិក